ថ្ងៃនេះចង់មកបង្ហាញអំពីផ្លូវទៅភ្នំថ្មកូនកំឡោះដប់កូនកំមុំកូនកំឡោះកូនកំមុំដប់ហ្នឹងហើយពុកម៉ែបងប្អូនអញ្ចឹងបើយើងចេញពីកន្លែងផ្លូវនេះចូលទឹកធ្លាក់ជួបអោកណាហើយមកដល់កន្លែងនេះគឺថាឃើញបារះគេចាំកាប់សបុតហើយបងប្អូនប៉ុន្តែសុំគេបងអើយទៅដល់ទឹកជួបអោកទេថ្ងៃនេះគឺថាជូនមិត្តភ័ក្តិដើម្បីទៅមើលថ្មថ្មហ្នឹងគឺជាថ្មធម្មជាតិទេបងប្អូនទាំងគ្នាហើយយើងជិះចូលតាមផ្លូវហ្នឹងទៅអូ អ្នកម្នាក់រំភើបញាប់ញ័រហ្មងព្រោះអ្នកខ្លះគេមិនទាន់មានគូមានអីណានេះបងប្អូនដល់ហើយធ្វើការបត់ស្ដាំមកបត់ស្ដាំទៅតាមផ្លូវដីហ្នឹងព្រោះដោយសារអឺថ្មភ្នំកំឡោះដល់កកំមុំហ្នឹងគឺថាមិនទៅដល់ទឹកធ្លាក់ជ្រុបអោកទេគឺដល់ហើយនេះគឺថាបត់ស្ដាំមកហើយយើងចេះជិះជិះទៅជិះជិះរហូតឃើញផ្លូវហ្នឹងមួយចេះជិះជិះជិះរហូតណាពុកម៉ែបងប្អូនជិះទៅដល់គឺថាឃើញផ្ទះអ្នកភូមិមកគ្រួសារនៅហ្នឹងតែម្ដងណាតាតិចឃើញបងប្អូនអរគ្នាផ្លូវគេឈៀលមែនតើសម្រាប់ខែរំហើយរដូវរំហើយនេះមិនថានិយាយទៅខាងស្រុកគិរីវងមិនថារដូវណាគឺថាស្រស់ស្អាតតែម្ដងទៅដល់ជាក់ជុំបងប្អូនអរគ្នាជើងយើងមកដល់ផ្ទះហ្នឹងហើយយើងធ្វើការបត់ស្ដាំទៅទៀតនិយាយទៅផ្លូវលំយើងហ្នឹងទេហើយជាស្រ័យបងប្អូនអើយខ្ញុំជាពាក់មួយបាត់ភាពព្រោះថាវាចិត្តដែរទេដោយសារយើងចេញពីកន្លែងតូបបងត្រាលក់បងលហុងហ៎ដល់ចឹងទៅយើងជិលពាក់មួលដោយសារចង់បានអារម្មណ៍បែបឈៀលឈៀលជាមួយនឹងធម្មជាតិនិយាយទៅផ្លូវហ្នឹងទូចដែរប៉ុន្តែពុកម៉ែបងប្អូនអើយសប្បាយជីមែនតើឃើញទូចចឹងទេកន្លែងខ្លះក៏មានចាក់បេតុងណាហ្នឹងហើយយើងជិះទៅតាមផ្លូវហ្នឹងរហូតបងប្អូនប្រហែលជាជិះ2នាទីយើងមកដល់ផ្លូវ8នាទីហើយហើយផ្លូវ8នាទីហ្នឹងគឺថាយើងធ្វើការបត់ឆ្វេងតាមបន្តិចទេនិយាយទៅអត់សូវមានឧបសគ្គអីច្រើនទេសម្រាប់ម៉ូតូអាសង់ឬក៏ម៉ូតូស្គូពីហ្នឹងព្រោះទៅបានគ្រប់ម៉ូតូទាំងអស់ណាគាត់ថាកន្លែងខ្លះវាមានអាថ្មដុំថ្មទូចទូចហ្នឹងខ្លាចល្អិលហើយអីពុកម៉ែបងប្អូនត្រូវតែប្រយ័ត្ននេះកន្លែងនេះដែលយើងត្រូវបត់ឆ្វេងទៅបន្តិចទៀតគឺថាឆ្ដល់បងប្អូនអរនេះចឹងបងប្អូនណាដែលចង់ទៅលេងភ្នំកូនកំឡោះដុកកូនកំមុំកូនកំឡោះកំមុំហ្នឹងគឺថាអាចមើលតាមវីដេអូនេះទៅហើយវីដេអូរៀងវែងតិចដោយសារដាក់ YouTube ចឹងណាព្រោះវីដេអូបញ្ឈរវាពិបាកដែរតើយើងធ្វើវីដេអូបញ្ឈរតើការវែងចាប់ពី3នាទីជាងតែឥឡូវវីដេអូនេះគឺថា5នាទីអូដល់កន្លែងនេះបងប្អូនអើយស៊ូមើបាទស៊ូមើគឺការកើថ្មតាមពិតមិនមែនថាឡើងរួចវាអត់ចំណោទទេតែកើថ្មចឹងទៅការចុះរុញចុះលើកហ្នឹងហើយបងប្អូននេះបន្ទាប់ពីយើងធ្វើការជួយរុញជួយអីចេញមកគឺយើងតតាណាទៅមុខទៀតគឺថាតាបន្តិចទៀតទេគឺយើងនឹងឃើញភ្នំកូនកំឡោះដប់កូនកំមុំហ្នឹងហើយបងប្អូនគ្នាទៅទៀតដល់បាទហ្នឹងហើយបងប្អូនមើលតាមហ្នឹងជាក់ស្ដែងគឺថាផ្លូវអត់មានអីពិបាកអីទេគឺថាទៅបានទាំងអស់មិនថាម៉ូតូតូចម៉ូតូធំអីទេអេតែច្រឡំយក BMW ទៅជិះទៅរួចទេជីស្រ័យបងប្អូននេះឃើញទេសំបីអាម៉ូតូខ្ញុំក៏ថាអែហ្មងបើកតែដៃមួយដៃមួយទៀតគឺថាកាន់ទូរស័ព្ទដៃថតតែម្ដងនេះឡើងតាមចំណោតហ្នឹងគឺថាដល់ហើយចឹងបងប្អូនអាចមើលតាមវីដេអូនេះបានហើយបងប្អូនអើយកន្លែងនេះខ្ញុំនិយាយមែនតើកាលលើកមុនខ្ញុំធ្វើវីដេអូទៅរដូវវស្សាអូយកន្លែងនោះស្អាតណាស់មើលទៅពីលើមកដូចនៅក្នុងរឿងអញ្ចឹងមកនិយាយទៅដូចគេរៀបចំថតកុនតែមែនទេធម្មជាតិជាក់ស្ដែងកន្លែងហ្នឹងបងប្អូនអើយហើយកន្លែងនេះគេមានដាំចន្ទីដាំចេកដាំអីណាតំណងគេទៀតអាដីវាលក្ខណៈបាត់ខ្ទះហ្នឹងគេដាំបានទាំងអស់និយាយទៅដីស្រុកគិរីវងនេះថាដាំដោះអីក៏កើតឡើងដែរបងប្អូនគ្នាអញ្ចឹងយើងមកដល់នោះឃើញនោះថ្មអឺមកគូហ្នឹងដែលយើងមើលទៅណានេះគឺជាធម្មជាតិអត់មានណាគេតនេយកមកថ្មរៀបនៅលើហ្នឹងទេសុទ្ធតែជាកតាកើតពីធម្មជាតិទាំងអស់ពុកម៉ែបងប្អូនគ្នាចឹងពុកម៉ែបងប្អូនគ្នាដែលទៅលេងស្រុកគិរីវងអីអាចទៅលេងកន្លែងនេះបានហើយកន្លែងនេះបើបងប្អូនអត់ស្គាល់ទេគឺពិបាកដែរដោយសារតែផ្លូវវាទូចអញ្ចឹងអត់ដឹងថាផ្លូវទៅណាទេអញ្ចឹងពុកម៉ែបងប្អូនអាចមើលតាមវីដេអូនេះបានហើយទៅដល់ផ្ទះអ្នកភូមិមកគ្រួសារហ្នឹងអាចសុំគាត់ថាទៅលេងថតរូបលេងនៅភ្នំកូនប្លោះដប់កងកំមុតហ្នឹងឯងពុកម៉ែបងប្អូននេះចឹងនេះមើលប្លង់ដ្រូនទៅពុកម៉ែបងប្អូនអើយឃើញចឹងមិនទូចទេណាធំធំណាហើយលើពូអ្នកនៅហ្នឹងគាត់ថានៅនេះយើងអាចឡើងដល់កន្លែងហ្នឹងកន្លែងថ្មធំហ្នឹងព្រោះផ្លូវវាជំរាលដែរទេអត់មានទៅផ្លូវអីណាពិបាកវេទនាទេជុំបងប្អូនអាចទៅបានទៅស្រុកគិរីវងទៅលេងភ្នំនឹងបាននិយាយទៅខ្ញុំហ៊ាននិយាយថាទៅទៅទៅនឹងទទួលបានអារម្មណ៍មួយអែមហ្មងណាអារម្មណ៍មួយថាវ៉ាវកន្លែងនេះអស្ចារ្យម៉េះមិនបានជាកើតចេញអញ្ចឹងដល់មានចម្ងល់ដូចខ្ញុំហើយប៉ុន្តែតាំងពីដូនពីតាមកនិយាយតាមទំនៀមទម្លាប់នេះនៅភូមិនេះគេហៅភ្នំកូនកំឡោះដប់ដប់ហៅដប់កូនកំឡោះកូនកំមុំកូនកំឡោះដប់កូនកំមុំអេកូនកំឡោះដប់ភ្នំកូនកំឡោះដប់កូនកំមុំដល់កូនកំឡោះដប់កូនកំមុំហ្នឹងហើយចឹងហើយចឹងហើយអូជាស្រ័យបងប្អូនអ្នកគ្នាសារមានការនិយាយទៅខុសតោះអីណាអូបងប្អូនមើលទៅនេះឃើញថ្មពីរហ្នឹងគេថានៅបទើនៅលើអាថ្មក្រោមក្រោមអូមាននោះថ្មមួយទៀតនោះក៏រៀងបន្ទប់នេះដែរអញ្ចឹងបងប្អូនអូធម្មជាតិគេថាអឺលយមែនតើណាអញ្ចឹងវីដេអូមានប៉ុណ្ណឹងបងប្អូនអាចទៅរកបាននៅខាងចិត្តសៅជួបអោបាយបាយ។